ដាក់ថ្នាំសណ្ដំហ្នឹងនៅក្នុងតរេនហ្នឹងឲ្យខ្ញុំញ៉ាំខ្ញុំឃ្លានបងប្អូនខ្ញុំមិនដឹងអាណាអីចំយើងគ្រាន់ដងឃើញគាត់រៀងដូចមិនសូវដូចមិនសូវត្រូវគ្នាមកយើងហ៎ហីតែពេលនេះអាសីពូមានតរេនឯងញ៉ាំហើយជឿពូអត់ហីយើងដំបងមិនចង់ជឿណាតពេលថាឯងជឿបើកទូបើកទូខ្វាច់ម៉ែតរេនមែនអើយតរេនមែនយើងមិនសប្បាយចិត្តអើតរេនមកខ្លែបដល់ប៉ុណ្ណាណីបងប្អូនយើងគិតមើលទៅតរេនមកខ្លែបប៉ុណ្ណាណីយើងណៃអញដូចប្លែកហ៎រៀងប្លែកដែរប៉ុន្តែវាគិតអត់ដល់មានណាតរេននឹងដាក់អូឆ្ងាញ់ចុយម្រាយខ្ញាញ់ហើយតលេនមកដុំប៉ុណ្ណាណីបងប្អូនយើងគិតមើលទៅយឺមានណាបងប្អូនតទៅពេលខ្ញុំឆ្ងល់មិនក៏ញ៉ាំតរេននឹងហើយវាចេះតែងុយដេកញ៉ាំតរេននឹងហើយវាចេះតែងុយដេកម៉ែខ្ញុំឡាយបដៅខ្ញុំងុយដេកបដៅឡាយបដៅងុយដេកបដៅតលមានអីបងប្អូនអាថ្នាំសណ្ដំនៅក្នុងតរេនដែលគាត់ដាក់ឲ្យខ្ញុំហ្នឹងណាវាជ្រាបជ្រៅទៅជ្រៅទៅជ្រៅទៅខ្ញុំដេកលួងស្លាប់ភ្លឹងម្រាយហើយភ្ញាក់ម៉ោង4ល្ងាចភ្ញាក់ម៉ោង4ល្ងាចលពូចក់ណោះគាត់ទៅកំពង់សោមតាំងពីម៉ោង9ព្រឹកម្រាយខ្ញុំងើបដើរឆ្លេឆ្លាថារាល់ថ្ងៃលឺលពូចក់គាត់ដាស់ខ្ញុំឲ្យងើបไปដេកទៅញ៉ាំបាយថ្ងៃនេះក៏ស្ងាត់ម្លេះម៉ែងើបដើររកគាត់នៅក្នុងបន្ទប់ផងនៅខាងក្រោមផងចុះឡើងចឡើងក៏ឃើញប្អូនស្រីគាត់សួរចែលពូទៅណាបាទហើយក៏ស្ងាត់ម្លេះថ្ងៃនេះទៅកំពង់សោមតែម៉ោង9នោះតបពេលខ្ញុំលឺអញ្ចឹងពុទ្ធោជាប់អន្ទាក់គាត់បាត់អើយក៏ពិតមូលហេតុគាត់ឲ្យខ្ញុំស៊ីតរេនហ្នឹងគាត់ដាក់ថ្នាំសណ្ដំនៅក្នុងហ្នឹងឲ្យខ្ញុំដេកភ្ញាក់ម៉ោង4ល្ងាចគាត់លួចទៅកំពង់សោមតាំងពីម៉ោង9ព្រឹកអូម្រាយឲ្យភ្ញាក់ព្រឹតដូចគេយកឈឺញុកគូតចឹងបងភ្ញាក់ព្រឹតហ្មងបានដឹងខ្លួនអូអញទៀតហើយជាប់អន្ទាក់ទៀតហើយជាប់អន្ទាក់ទៀតហើយលើកទី2នៅក្នុងជីវិតលើកទី2ក្នុងជីវិតអាលើកទី1នោះក៏ដាក់អន្ទាក់ឲ្យខ្ញុំណាខ្ចីអាវគាត់បងប្អូនអញ្ចឹងអាហ្នឹងលើកទី2ណាលើកទី1ក៏ដាក់អន្ទាក់ឲ្យខ្ញុំហ្នឹងតែខ្ចីអាវគាត់អាស័យឲ្យយកអាវពួកឲ្យយកថត content ថតអីម្រាយហើយតែពេលតែថតហើយគាត់បាត់កៅអៅហ្នឹងក៏មកចោលតែខ្ញុំលួចកៅអៅគាត់ណោះជាប់អន្ទាក់ម្ដងអាហ្នឹងលើកទី1ឥឡូវលើកទី2ហ៎ឲ្យតរេនខ្ញុំញ៉ាំហើយដល់ពេលដាក់ថ្នាំសណ្ដំនៅក្នុងតរេនឲ្យខ្ញុំដេកលក់គាត់លួចទៅកំពង់សោមបលឹមឡើងមកខំមែនអូគាត់ហ៊ានធ្វើអញ្ចឹងបានទៀត Holy shit you sucker ចាប់សពគ្រប់គឺយើងចាញ់បោកគាត់មានអីទៀតព្រោះយើងចាញ់បោកគាត់ហើយម៉ែហើយបងប្អូនអញ្ចឹងបានយើងថាណាបងប្អូនកុំតន់ឃើញទង្វើល្អតើយើងឃើញទង្វើល្អយើងកុំតន់សប្បាយចិត្តត្រេកអរណាទង្វើល្អខ្លះគឺជាទង្វើคล้ายៗចង់ចាំណាកុំឃើញគេធ្វើល្អភ្លាមអូល្អណាស់បងប្អូនល្អណាស់អូយល្អម្លេះលោកអើយអ្នកណាគេក៏ល្អម្លេះណែប្រយ័ត្នដូចខ្ញុំណែទង្វើល្អคล้ายៗដូចជារូបភាពដែលលពូចក់បានដាក់តរេននៅខ្ញុំញ៉ាំអញ្ចឹងបងប្អូនឃើញទេបងប្អូនប្រយ័ត្នតិចណាអញ្ចឹងឃើញគេធ្វើល្អអ្វីមកកាន់យើងមួយនេះកុំតន់អាលអកុំតន់អាលទុកចិត្តពេកពេលខ្លះទង្វើល្អទាំងអស់ហ្នឹងគឺជាការបោកបញ្ឆោតយើងនេះវវ Prader Prader ណាថ្ងៃក្រោយទៅគេឲ្យតរេនស៊ីដល់ពេលគេស៊ីខ្វាច់ស្លាប់ភ្លឹងអាណាគេចាប់តរនគូតបាត់ចប់អត់បានទេឃើញទេអាហ្នឹង50អានេះគឺជាមេរៀនទី2សម្រាប់ខ្ញុំហ่ะចាញ់បោកគាត់2ដងហើយចាញ់បោក2ដងហើយចាញ់បោកគាត់2ដងក្នុងជីវិតខ្ញុំមិនដឹងថ្ងៃណាចាញ់បោកគាត់ទេបងប្អូនយើងម៉ែបោកស្រស់មែនបងប្អូន3600លាន IQ នៅលពូចក់បងប្អូន3600លាន IQ ពិតជាបៃតា IQ មែនខ្ញុំតាមមិនតាន់ទេបងប្អូនហើយអូបងប្អូនចាប់សពគ្រប់សួស្តីបងប្រុសសុកគិរាពេលណាពីអ្នកពូនឹងក្មួយជប់សំដែងអូយយោសំដែងណាបើគាត់រត់ចោលខ្ញុំទៅលេងកំពង់សោមមកហ្នឹងមែនទេអត់មានសំដែងទេនេះលេងដាក់ត្រេនខ្ញុំញ៉ាំលេងដាក់ថ្នាំងុយដេកបងប្អូនដាក់ថ្នាំសដំខ្ញុំដេកលក់ក៏រត់ទៅកំពង់សោមបាត់ណោះទៅកាហ្វេណានៅកំពង់សោមសបាយរីករាយទៅមិនដឹង តែពេលអាស័យដេកនៅផ្ទះនេះដេកអេសពងនៅផ្ទះនេះគ្មានដឹងលីងហើយហត់នឿយហ្មងគ្រប់យ៉ាងមកពីត្រេនមែនហ្នឹងចង់ខ្លាចក្លឹប World Cup ហើយស្អីហើយមែនណា Brother T FE សួស្តីបាទ Apple BX បាទប្រូស័យជេបញ្ចក់មួយជេទៅតកម្មពៅបាទតាលើហ្នឹងហើយពូដើរលេងអាចោលចោលអញ្ចឹងសេតអត់អត់សេតទេបងប្អូនយើងនិយាយទៅធម្មតាទៅហើយនឹងបើគាត់បោកប្រាស់ខ្ញុំលោនបងប្អូនយើងដាក់អន្ទាក់ខ្ញុំលោនណាខ្ញុំលេងជឿហើយអាណាគេយកផេកស័យមកឡាយហ្នឹងអុយយចុះនេះមកស័យនេះចង់ស័យការដាក់អន្ទាក់ពូវិញម្ដងមើលហើយជួញមានថ្ងៃបងប្អូនយើងចាំមើលថ្ងៃមួយខ្ញុំដាក់អន្ទាក់គាត់វិញម្ដងខ្ញុំជាប់អន្ទាក់គាត់លូនចាំមើលថ្ងៃណាមួយខ្ញុំដាក់អន្ទាក់គាត់ម្ដងចាំមើលខ្ញុំដាក់អន្ទាក់គាត់ម្ដង